តោះជម្រាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់តម្រុយបាទវៀតណាមសម្រាប់ថ្ងៃទី20ថ្ងៃនេះទី27បងប្អូនអរគ្នាបាទតោះមុនឈានដល់តម្រុយថ្ងៃទី27មានសូមមកផ្ទៀងផ្ទាត់តម្រុយកាពីសាមញ្ញសិនបាទបងប្អូនអរគ្នាបាទអស់ថ្ងៃទី25បាទតម្រុយនេះថ្ងៃទី26ប៉ុន្តែអត់មានមកផ្ទៀងផ្ទាត់តម្រុយថ្ងៃទី25សាមញ្ញសិនបាទតោះ ទី25សាមញ្ញអត់មានអូសារ៉ូក៏ដូចជាអូសចិត្តបាទមក4គឺថាយើងចូលអូសារ៉ូបាទនៅប៉ុស្តិ៍ BD បាទក៏ដូចជា A ឲ្យ A ឲ្យត្រី0បន្តាមក01បាទចូលប៉ុស្តិ៍ D បាទចូលប៉ុស្តិ៍ D បានមកគ្រាប់បាទ0បន្តាបាទហើយ78មកប៉ុស្តិ៍គេបងប្អូនអរគ្នាមើលបាទ78ប៉ុស្តិ៍គេប៉ុស្តិ៍គេបាទប៉ុស្តិ៍គេអត់លេងមកខាងយើងលេងដល់ពីនេះ A ហូបាទហើយចូលស្រូវបន្តាប៉ុស្ដេបងប្អូនអូខេហេហេតោះម៉ោង6កន្លះវិញយើងទៅមើលម៉ោង6កន្លះយើងចូលទៀតហើយបាទម៉ោង6កន្លះអូស្រូវក៏ដូចជាអូចិត្តយើងឃើញថាយើងចូលអូស្រូវបាទនៅប៉ុស្ A បាទឲ្យត្រីស្រូវបន្តាស្រូវ7មកស្រូវ2បងប្អូនទាំងគ្នាបាទតោះចូលអូស្រូវបានមកប៉ុស្ដែរយប់អូចិត្តអត់មានទេបាទចិត្តតែយើងមានតែប៉ុណ្្នឹងបាទការផ្ទៀងផ្ទាត់តម្រុយថ្ងៃចាស់យើងទៅមើលតម្រុយថ្ងៃថ្មីបាទថ្ងៃទី26ខែ7ឆ្នាំ2026ហើយពុកម៉ែបងប្អូនដែលមិនទាន់បាន like ក៏ដូចជា subscribe ទេសូម like ក៏ដូចជា subscribe បើកនៅជាក្តឹងម្នាក់មួយម្នាក់មួយបាទដើម្បីទទួលបាននៅតម្រុយហេហេល្អល្អប្រចាំថ្ងៃពីខាង Channel YouTube របស់ admin យកទៅកំសាន្តលេង free free ជារៀងរាល់ថ្ងៃជារៀងរាល់ពេលដែលឥតគិតថ្លៃបាទជារួមគឺចេះជូនដល់បងប្អូនកំសាន្ត free ទេបាទបងប្អូនអូខេអត់មានជាលុយយ៉ាកាក់ពីបងប្អូន100មករៀលទេបាទទេរួមគឺឲ្យបងប្អូនទៅលេង free free តែម្ដងបាទហើយកុំភ្លេចណាជួយចុច like ក៏ដូចជា subscribe និងបើកសារកដឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងណាដើម្បីទទួលបាននៅតម្រុយហេងហេងប្រចាំថ្ងៃពីខាង channel YouTube របស់ admin ជាបន្តទៀតបាទហើយវីដេអូហ្នឹងបាទ admin សូមដាក់តម្រុយជូនបាទសម្រាប់អូខ្ទង់ថ្ងៃនេះបាទ admin អូ8ក៏ដូចជាអូ9បាទម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះបាទយើងអូ8និងអូ9ហើយត្រីបាទសម្រាប់8នឹងមាន86 88 9មាន9គុតនិង98តោះចំពោះហេហេចូលចូលចំចំដល់គេបងប្អូនគេហើយក្របធំគុណបាទយើងមាន7 8គុតគុណ3 15គុណតោះចំពោះហេហេចូលចូលចំចំដល់គ្នាអរគុណច្រើនបាទជ្រាបលាហេហេបាយបាយជួបគ្នាវីដេអូក្រោយជាបន្តទៀតកុំភ្លេចណាជួយ like ជួយ share subscribe អ្នកមួយផងអរគុណបាយបាយជ្រាបលា។